ថ្ងៃនេះបងប្រុសជិះពីខាងពោតុងមកឲ្យយើងធ្វើការផ្លាស់ប្ដូរអេក្រង់មួយបងអូនណាអេក្រង់របស់គាត់ប្រើសុកសុកលេខស្រាប់តែចេញអញ្ចឹងហើយវាមានស្នាមជាំដោយសារហើយខ្ញុំក៏បានជួយ check មើលជូនគាត់ដែរទូរស័ព្ទហ្នឹងដូចមានស្នាមប៉ូលាខាងលើវាឡើងអលៀកអេក្រង់មកឡើងក្រហមហ្មងណាអញ្ចឹងគាត់ក៏ថាឥឡូវដូរចោលបណ្ដោយទៅអូនអើយណាមួយអេក្រង់វាបង check ទៅស្មានតែថ្លៃដែរធូរថ្លៃដែរអញ្ចឹងដូរចោលបណ្ដោយទៅអញ្ចឹងគាត់ក៏ឲ្យយើងធ្វើការផ្លាស់ប្ដូរអេក្រង់ស៊ីនជូនគាត់ណាអញ្ចឹងក្នុងការផ្លាស់ប្ដូររបស់យើងគឺយើងរៀបជំរាបទឹកអីមកស្អាតជូនបងប្អូនឥឡូវនេះខ្ញុំចាប់ផ្ដើមធ្វើការដោះស្នាប់មួយមួយឯងដើម្បីធ្វើការដកប្រវែកយកគ្រឿងបោះអេក្រង់វាចេញណានេះឥឡូវយើងចាប់ផ្ដើមធ្វើការដោះ sensor វាដោះ sensor វាមកដើម្បីយកទៅដាក់ចូលអេក្រង់ដែលយើងត្រូវផ្លាស់ប្ដូរណាហើយក្នុងការធ្វើរបស់យើងដូចយើងបញ្ជាក់ដែរអញ្ចឹងគឺ waterproof គឺយើងរៀបចំស្អាតជូនមុនយើងធ្វើការរៀបចូលហ្នឹងគឺយើងធ្វើការសម្អាតវាមកស្អាតនៅលើអាចាស់ណាយើង remove វាចោលបកវាចោលអីមកស្អាតបានយើងរៀបអាថ្មីដែលយើងធ្វើការផ្លាស់ប្ដូរជូនអញ្ចឹងឥឡូវនេះរួចរាល់ហើយអេក្រង់ស៊ីនគឺអត់ចាំបាច់តេស្តឲ្យច្រើនទេចាប់គ្រឿងចូលផ្គុំយកបណ្ដោយព្រោះដោយសារបោះស៊ីនបងប្អូនដឹងស្រាប់ហើយទាំង color ទាំងគុណភាពនៃការប្រើប្រាស់គឺដូចដើមវិញ100%បានន័យថាដំណើរការ touch smooth អីដូចដើមហើយ color អីស្អាតដូចដើមអញ្ចឹងណាអញ្ចឹងវាអត់មានអីជាបញ្ហាដែលត្រូវពិបាកបងប្អូនប្រើគឺស្រួលប្រើបណ្ដោយបោះស៊ីនអញ្ចឹងណាអញ្ចឹងឥឡូវនេះយើងចាប់គ្រឿងចូលហើយកឹបចូលបណ្ដោយព្រោះ color ក៏ស្អាតហើយមុនការចាប់ចូលរបស់យើងហ្នឹងគឺយើងរៀបចំ clean មកស្អាតបានយើងចាប់ចូលឥឡូវនេះរួចរាល់ហើយបងប្អូនឃើញទេមូទឹកខ្ចៅគូតស៊ីលុយបាត់អញ្ចឹងមិនថាបងប្អូនបើសម្រាប់តម្លៃគឺតម្លៃសមរម្យឯងបងប្អូនហើយដំណើរការ touch អីគឺ smooth ដូចដើម color វិញស្អាតអញ្ចឹងណាOK តែប៉ុណ្្នឹងវីដេអូហើយអរគុណច្រើនមែនតើសម្រាប់បងប្រុសជិះពីពោតុងមក។